តទៅនេះអាចបិទក្លឹបហាត់ប្រាណនេះចោលហើយព្រោះដល់លោកគ្រូប្រហាត់បណ្ដាចង្វាក់ស្បៃយើងយ៉ាពីញ៉ាំញ៉ាំមករបស់ឯងមិនបានឆែមញ៉ាំញ៉ាំញ៉ាំមួយឯងមិនបានហើមគេភាក់ទៅហើយពីការគ្រប់គ្នាចឹងឯងទៅដាល់ជាមួយអាប្រកាច់ណាបានបាទហើយគ្រប់ជាងឈប់ចម្លែកឯងទៅប្រហាត់បណ្ដាជួយឲ្យឯងពេញទៅខ្ញុំមិនចង់ផ្ៃគ្នាទេបងហើយខ្ញុំក៏មិនចង់ធ្វើជាអ្នកបណ្ដាដែរមួយនេះមិនចង់ធ្វើអានេះធ្វើមិនកើតហើយចុះអាប្រកាច់ណាដែរចង់ធ្វើខ្ញុំសុខចិត្តបាទអាសង្គ្រាមឯងមានឱកាសរាប់ដល់មួយតូចអង្ងឹកងឹកអាដែកដែលគូចង់ឲ្យហាត់តែបត់ព្រមហាត់អាដែកដែលគូបត់ចង់ឲ្យហាត់តែឃ្លៀតហាត់ហួសក្លបអញអញចង់រស់នៅណារស់បានទាំងអស់នោះអមជាអ្នកនិយាយខ្លួនឯងទេណាថានយោសិស្សរបស់អមមកប្រដាល់ជាមួយសិស្សរបស់ខ្ញុំអូសុងក្រានអេសវ៉ាលេតអបាត់តាក៏កោរសងអស់ដែរណាសងបាត់ខ្លួនសងបាត់ពួនហើយសងដែរដូចយ៉ាងគូសងបាច់ចាហានសងប្រើមីអាប៉ាវត្តណាមានលោកច្រើនវត្តមានលោកអីលេឆោចំចំវត្តជិតលូទៅដោយសងក្រានមកឡើយដេកវ៉ាន់ដេកណែវត្រង់លោកបាយលោកបាយสงกรานต์ปีนี้จะโชว์พร้อมดีให้พ่อแม่ภูมิใจโชว์เตรียมบ้านเตรียมจะมาส่งใจทวีใจโจ้สันทำไมคนสาวน้องไอ้แน่นัวเคยแต่เบ็ดดงนึงอย่าเต้นแน่ไอ้เบ็ดดงเตี้ยทำไมไอ้จอมเมียนเรื่องไหนเนี่ยสงกรานต์โกนเอาលោកពលាឲ្យចាប់កូនខ្ញុំធ្វើអីកូនខ្ញុំជាមនុស្សល្អកូនអើលែងកូនយើងគេតាខ្សែ6ហើយបាក់ខ្សែ1ទៅណាលើធនុនទុកថាទៀនហើយចុះខ្សែ2លើសម្រាប់បាក់ខ្លងតាឡាហ្នឹងកំ្លែងនោះចាក់បាច់ក្បាលសោកប្រានមកឡើយដែលបានដែលណៅຕ້ອງលោតបាយលោតបាយមនុស្សម្នាមកលេងចាក់ទឹកដានឲ្យបើតាមនេះមកគេមិនហ៊ានចាក់ទឹកនេះតែបើទៅនិយាយទៅញ៉ាំទៅនិយាយតែមួយម៉ាត់រៀបដូចកទេយកញ៉ាំមើលហេយហេយហេយអាចឹងណៃពួយមកទៅហឹងតែអញ្ចឹងបែបនេះទៅអើយ